ថ្ងៃនេះយើងមកធ្វើសារាយញ៉ាំទាំងអស់គ្នាដោយចំណាយលុយតិចមែនសារាយយើងមកកញ្ចប់យើងដាក់ទឹក2លីត្រកន្លះហើយឆ្នាំរបស់យើងគឺមានកន្លែងមើលចំណុះលីត្រហើយនេះសារាយរបស់យើងមកកញ្ចប់ទឹកដែលយើងវល់បំបាញ់មិញហ្នឹងយើងយកមកច្របាច់ទឹកដូងចំពោះទឹកដូងនេះគឺខ្ញុំទិញគេតាម1500ទេពេលដែលយើងច្របាច់ទឹកដូងរួចហើយខ្ញុំដាក់ឆ្នាំលើស្ក្រានគិសនីបន្ទាប់មកខ្ញុំទៅចាក់សារាយចូលចំនួនមួយកញ្ចប់បន្ទាប់មកខ្ញុំទៅដាក់ស្ករចំនួន3វែកហើយនឹងអំបិលបញ្ចុងសាព្រាបន្តិចពេលដែលដាក់ស្កររួចហើយខ្ញុំទៅដាក់ខ្នោចូលទៅពុះខ្នោយើងហ្នឹងគឺយើងហាន់វាស្ដើងពេលដែលយើងដាក់គ្រឿងរួចហើយខ្ញុំទៅបើកចក្រានគិសនីដើម្បីវាបញ្ចេញកម្ដៅខ្ញុំយកល្បឿន1200បន្ទាប់មកយើងទៅកូរវារហូតដល់បងប្អូនទាំងគ្នាអានេះខ្ញុំដាក់ស្ករថែមមួយវែកទៀតទាំងអស់ចំនួន3វែកដែលខ្ញុំប្រាប់ពីក្បាលដំបូងចំពោះសារាយនេះគឺយើងឈោកូរវារហូតយើងឈោកូរវាកុំឲ្យម្សៅនៅកក់ម្ដុំយើងឈោកូរតសារាយនឹងវារៀងតឹងដៃតពីសារាយយើងតឹងដៃហ្នឹងគឺអាហ្នឹងសារាយយើងឆ្អិនហើយពេលឆ្អិនគឺយើងដួសដាក់ថាសឬក៏យើងដួសដាក់ចានយើងមកចំពោះសារាយមកកញ្ចប់ទឹក2លីត្រកន្លះខ្ញុំធ្វើបាន6ថាស5ចានមួយបងប្អូនអ្នកឃើញចឹងខ្ញុំរាប់ទាំងអស់6ឥឡូវសារាយយើងបានរឹងហើយយើងឈប់វាបែបនេះមកដើម្បីយើងស្រួលញ៉ាំចំពោះរសជាតិគឺឆ្ងាញ់មែនទែនអត់ផ្អែមហើយក៏អត់សាពេកដែរមកល្មមញ៉ាំច្រើនក៏ឈឺកកូនក្មេងក៏អាចញ៉ាំបានដែរតោះសាក់ធ្វើញ៉ាំអត់គ្នាបងប្អូនអ្នកគ្នាចង់បានសម្ភារៈផ្ទះបាយឬក៏ចង់ănឆ្នាំងបំពងស្រួយអាចតតងមកបានណា